ដំណឹងក្តៅក្តៅលោកជំទាវវិជ្ជបណ្ឌិតបញ្ជាក់ច្បាស់ច្បាស់រឿងចាក់ដោសទី2រួចហើយបានត្រឹម2ខែទៅចាក់ដោសទី3បងប្អូនជាទីគោរពរាប់អានការបញ្ជាក់របស់លោកជំទាវរដ្ឋលេខាធិការនៃក្រសួងសុខាភិបាលអវ៉ាន់ឌិនបានបញ្ជាក់បន្ទាប់ពីករណីដោសជំរុញត្រូវបានអនុញ្ញាតឲ្យប្រើប្រាស់ដោយរាជរដ្ឋាភិបាលបន្ទាប់ពីមានការសិក្សាស្រាវជ្រាវដើម្បីឲ្យមានកម្រិតកាន់តែខ្លាំងនៅក្នុងការទប់ស្កាត់និងវាយបកទៅលើជំងឺ COVID វិញគឺត្រូវតែមានការចាក់ដូសទី3សម្រាប់បងប្អូនដែលបានចាក់វ៉ាក់សាំងប្រភេទ Sinopharm និង Sinovac ប៉ុន្តែសម្រាប់បងប្អូនដែលធ្លាប់ចាក់ AstraZeneca គឺមិនទាន់មានការបញ្ជាក់សម្រាប់នៅការចាក់ដូសទី3នៅឡើយដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ទុករយៈពេល6ទៅ8ខែទើបអាចចាក់ដូសទី3ឬជាដូសជំរុញនៅជាប្រធានបទមួយដែលមានប្រជាពលរដ្ឋមួយចំនួនមិនទាន់យល់ច្បាស់នៅឡើយសំណួរសួរនៅពេលដែលពលរដ្ឋភាគច្រើនចង់ដឹងថាប្រសិនបើពួកគាត់ចង់ទៅចាក់ដូសទី2បាន2ឬ3ខែតើគាត់អាចទៅចាក់ដូសទី3ឬក៏ដូសជំរុញនេះបានដែរឬទេអ្នកខ្លះទៀតលើកឡើងថាបើទុកកុំលៀតយូរដូច្នេះពួកគាត់នឹងត្រូវរងចាំយូរទៀតហើយយូរណាស់ទើបបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID ដូសទី3នេះជុំវិញចំណល់នេះបើតាមប្រសាសន៍របស់លោកជំទាវរដ្ឋលេខាធិការអវ៉ាន់ឌិនលោកបានថ្លែងនៅក្នុងកិច្ចសម្ភារនៅក្នុងថ្ងៃទី21ខែសីហាឆ្នាំ2021នៅក្នុងឱកាសនាំយកអំណោយទៅចែកជូនលោកតាលោកយាយនៅស្រុករមៀហែកនៃខេត្តព្រៃវែងដោយបានឲ្យដឹងថាក្រោយពីចាក់វ៉ាក់សាំងដូសទី2រួចវានឹងចាប់ផ្ដើមបញ្ចេញប្រសិទ្ធភាពរបស់វាបន្តិចម្ដងបន្តិចម្ដងនៅក្នុងសរីរាង្គកាយរបស់យើងនៅក្នុងដំណាក់កាលមួយវានៅថេរនៅតែចូលរួមដល់ពី6ខែវានឹងចាប់ផ្ដើមថយចុះមកវិញដូច្នេះហើយទើបគេសិក្សាឃើញថាតម្រូវឲ្យមានការចាក់ដូសទី3ដើម្បីបង្កើតអង្គតិកោឲ្យកាន់តែខ្លាំងកាន់តែរឹងមាំដើម្បីវាយលុកជាមួយនឹងជំងឺ COVID លោកជំទាវក៏លើកបានជាឧទាហរណ៍ថាយន្តហោះនៅពេលដែលចាប់ផ្ដើមឡើងទៅលើវានឹងបញ្ចេញកម្លាំងធម្មពលរបស់វាឡើងបន្តិចម្ដងរហូតដល់មានល្បឿនមួយថេរតែនឹងថយចុះធម្មពលមកវិញនៅពេលណាមួយដែលត្រូវបានបន្ថែមធម្មពលឲ្យឡើងថេរវិញដូច្នេះបើសិនជានិយាយថាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID វិញគឺមានន័យថាក្រោយចាក់ដូសទី2ហើយវ៉ាក់សាំងគឺចាប់ផ្ដើមធ្វើការនៅក្នុងសរីរាង្គរបស់យើងរហូតដល់មានប្រសិទ្ធភាពថេរនៅក្នុងរយៈពេលមួយតែវាមិនថយចុះវិញនៅពេលដែលចាក់ដូសទី3បន្ថែមលោកជំទាវវិជ្ជបណ្ឌិតអវ៉ាន់ឌិនលោកបានថ្លែងដូចនេះថាអ្នកខ្លះគាត់បង្ខំទើបបាន2ខែចង់ទៅចាក់ដូសទី3អានឹងវាអត់ប្រយោជន៍ហេតុអីបានជាថាអត់ប្រយោជន៍ដោយខ្ញុំបាននិយាយអញ្ចឹងយន្តហោះឡើងទៅដល់លបឿនមួយវាទេហើយវាកំពុងតែទេហើយចាក់ទៀតអត់ទៅណាទៀតទេវាក៏អត់ខាតផលប្រយោជន៍អីទាំងអស់ដូច្នេះហើយទើបដាក់ពេលវេលាមួយដែលយើងឲ្យដាក់ជាក់លាក់ហើយនៅពេលវេលាដែលត្រូវចាក់អាចនឹងខុសគ្នាតិចតួចជាធម្មតាទេដែលយើងមិនត្រូវមានការព្រួយបារម្ភទៅលើចំណុចនេះពេកដែរតែយើងក៏មិនត្រូវហ៊ានពេកដែរដូច្នេះមុនសម្រេចចិត្តចាក់ត្រូវសម្រេចចិត្តឲ្យច្បាស់លាស់និងមើលទៅលើបច្ចេកទេសមួយនេះផងនេះគឺជាការបញ្ជាក់របស់លោកជំទាវរដ្ឋលេខាធិការនៃក្រសួងសុខាភិបាលព្រះរាជាណាចក្រកម្ពុជាដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like